ព្រះកុសលមង្គលហេងប៊ុនសាមព្រះចៅអធិការវត្តអង្គរភ្នំខ្លុងព្រមទាំងញាតិញោមពុទ្ធបរិស័ទបាននិមន្តនឹងអញ្ជើញរៀបចំពិធីប្រគេនទានចំណាំព្រះវស្សាប្រគេនដល់វត្តចំនួន22វត្តនិងរាប់បាត្រចំនួន80អង្គនៅព្រឹកថ្ងៃអាទិត្យទី14ខែកក្កដាឆ្នាំ2024កន្លងទៅនេះព្រះកុសលមង្គលហេងប៊ុនសាមព្រះរាជាគណៈថ្នាក់កិត្តិយសគណៈមហានិកាយជាព្រហ្មកេសព្រះសមុទ្ធរអនុគុណស្រុកស្រែអំបិលនិងជាព្រះចៅអធិការវត្តអង្គរភ្នំខ្លុងព្រមទាំងញាតិញោមពុទ្ធបរិស័ទបាននិមន្តនឹងអញ្ជើញរៀបចំពិធីប្រគេនទានចំណាំព្រះវស្សាប្រគេនដល់វត្តចំនួន22វត្តនិងរាប់បាត្រព្រះសង្ឃចំនួន80អង្គដែលនិមន្តមកពីវត្តចំនួន22ក្នុងស្រុកស្រែអំបិលពិធីបុណ្យចូលព្រះវស្សាគឺជាពិធីបុណ្យមួយដែលមានសារៈសំខាន់ក្នុងព្រះពុទ្ធសាសនាដែលពេលវេលាដ៏សំខាន់សម្រាប់ភិក្ខុសង្ឃនិងសាមណេរបានរៀនធម៌និងវិន័យយ៉ាងខ្ជាប់ខ្ជួនតាមពុទ្ធឱវាទបងប្អូនដែលជាអ្នកមានជំនឿទៅលើព្រះពុទ្ធសាសនាតែងតែនាំគ្នាប្រារព្ធពិធីបុណ្យដោយនាំយកជាសាដកអង្គរភេសជ្ជៈនិងរបស់ប្រើប្រាស់ផ្សេងៗទៅប្រគេនព្រះសង្ឃតាមលទ្ធភាពនិងដោយមានការរៀបចំឲ្យឈប់សម្រាកនៅទីណាមួយឬក្នុងវត្តអារាមណាមួយក្នុងរយៈពេល3ខែក្នុងរដូវធ្លាក់ភ្លៀងនិងមិនអនុញ្ញាតឲ្យនិមន្តទៅទីឆ្ងាយដោយដាច់រាត្រីឆ្លងថ្ងៃនោះឡើយលើកលែងតែមានភារកិច្ចសំខាន់ចាំបាច់ដូចជាឪពុកម្ដាយឈឺធ្ងន់ឬនិមន្តទៅសម្ដែងធម៌ជាដើមដោយតាំងចិត្តត្រឡប់មកវិញក្នុងរយៈពេល7ថ្ងៃពិធីបុណ្យជួបព្រះវស្សាប្រពៃធ្វើឡើងជារៀងរាល់ឆ្នាំចាប់ពីថ្ងៃទី1រោចខែអាសាឍដល់ថ្ងៃ15កើតខែអាសត់តែពិធីត្រូវបានចាប់ផ្ដើមនៅល្ងាចថ្ងៃទី15កើតខែអាសាឍដោយមានការចូលរួមពីសំណាក់បងប្អូននិងចាស់ទុំចំណោះជើងវត្តនាំគ្នាហែទៀនព្រះវស្សាសំពត់សាដកនិងសម្ភារៈប្រើប្រាស់ផ្សេងផ្សេងហែជុំវិញព្រះវិហារនិងបន្ទាប់មកសម្ដែងធម៌ទេសនានិងវេទៀនវស្សានិងសម្ភារៈប្រគេនព្រះសង្ឃនៅពេលព្រឹកឡើងនៅថ្ងៃទី1រោចខែអាសាឍមានម្ហូបអាហារបង្អែមប្រគេនដល់ព្រះសង្ឃហើយក្នុងអំឡុងពេលរយៈពេល3ខែនេះបងប្អូនដែលមានទម្លាប់គោរពព្រះពុទ្ធសាសនាក៏បន្តធ្វើម្ហូបចំណីនិងគ្រឿងប្រើប្រាស់ផ្សេងផ្សេងមកប្រគេនជាបន្តបន្ទាប់សម្រាប់គុតគង់ព្រះសង្ឃគង់ចាំព្រះវស្សានេះក្នុងអំឡុងពេលនេះដែរក្រៅពីរបស់របរប្រើប្រាស់និងចង្ហាន់ដែលបងប្អូនពុទ្ធបរិស័ទក៏បានជាវទានវស្សាទៅប្រគេនព្រះសង្ឃផងដែរព្រោះយើងមានជំនឿថាពន្លឺទៀនគឺជួយបំភ្លឺអនាគតជាតិឲ្យភ្លឺស្រស់បំព្រងនិងមានសេចក្តីសុខចម្រើនដោយអំពើល្អសេចក្តីល្អហើយត្រូវរក្សាភ្លើងទៀនឲ្យឆេះជាប់រហូតគ្រប់រយៈពេល3ខែមួយវិញទៀតក៏ជួយដល់វត្តអារាមក្នុងការបំភ្លឺនៅពេលយប់ផងដែរអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើបូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា